ជំរាបសួរអ្នកទាំងអស់គ្នាតើអ្នកធ្លាប់ជួបប្រទះអ្នកណាម្នាក់នៅក្នុងកន្លែងធ្វើការដែលបានជំរុញអ្នកឲ្យស្ថិតក្នុងស្ថានភាពថប់ដង្ហើមទេសូម្បីតែនៅលើបណ្ដាញសង្គម Sons ក៏ដោយក៏មានពេលដែលអ្នកមានអារម្មណ៍វិលវល់ដូចជាដង្ហើមអ្នកបានឈប់នៅពេលដែលមាត់អាក្រក់វាប្រហារអ្នកដែលវាប្រហារអ្នកដទៃនិងដាក់អន្ទាក់ពួកគេគឺធ្វើវាត្រឹមតែម្រាមដៃម្ខាងប៉ុណ្ណោះប៉ុន្តែវាមិនបញ្ចប់នៅត្រឹមនោះទេការជ្រើសរើសមួយខ្លាយទៅជាទឹកភ្នែករបួសនិងបន្ទុកដ៏ធ្ងន់សម្រាប់មិត្តរួមការងារនៅក្នុងសតវត្សទី9មុនសនៅក្នុងនគរអារ៉ាមមានមេតបម្នាក់ឈ្មោះហាសាគាត់បានមកជួបព្យាការីអេលីសេហើយសួរថាស្ដេចអារ៉ាមកំពុងឈឺតើគាត់នឹងជាសះស្បើយទេអេលីសេបានឆ្លើយថាជំងឺរបស់គាត់នឹងជាសះស្បើយប៉ុន្តែស្ដេចនឹងត្រូវសោយទីវង្គតទេដូច្នេះហាសាបានគិតថាការសោយទីវង្គតរបស់ស្ដេចមានន័យថាជាឱកាសសម្រាប់ខ្ញុំដើម្បីក្លាយជាស្ដេចយប់នោះជាមួយនឹងការជ្រើសរើសតែមួយដងគាត់បានយកភួយក្រាស់ដែលជ្រលក់ទឹកហើយរឹតបំបិតដង្ហើមរបស់ស្ដេចនៅថ្ងៃបន្ទាប់គាត់បានក្លាយជាស្ដេចប៉ុន្តែមង្គតរបស់គាត់មានប្រឡាក់ដោយឈាមប៉ុងសាវតារ៉ាសតទី2:8-11-15អេលីសេដែលបានឃើញអនាគតទាំងមូលរបស់ហាសាបានសម្លឹងមើលគាត់យ៉ាងខ្លាំងហើយបានឃើញអំពើអាក្រក់ដែលគាត់នឹងប្រព្រឹត្តហើយក៏យំអ្នកទាំងអស់គ្នាព្រះបានឃើញរួចហើយនៅទីបញ្ចប់នៃពេលដែលយើងគ្រាន់តែនិយាយថាប៉ុណ្ណឹងមិនអីទេទ្រង់ជ្រាបថារលកនៃការជ្រើសរើសនោះអាចបង្កើតជាស្ថានភាពថប់ដង្ហើមរបស់អ្នកដទៃប៉ុន្តែរឿងនេះមិនទាន់ចប់នៅទីនេះទេរាប់រយឆ្នាំក្រោយមកឈុតឆាកថប់ដង្ហើមមួយទៀតបានលាតត្រដាងព្រះយេស៊ូវត្រូវបានឆ្កាងដង្ហើមរបស់ទ្រង់បានឈប់ឈាមបានហូរហើយទ្រង់បានអន់ព្រះកេសចុះដោយមានបន្ទូលថាបានសម្រេចហើយហាសាបានសម្លាប់ស្ដេចដើម្បីដណ្ដើមយកមង្គតប៉ុន្តែព្រះយេស៊ូវដែលជាស្ដេចនៃស្ដេចបានលះបង់ដង្ហើមរបស់ទ្រង់ផ្ទាល់ដើម្បីសង្គ្រោះយើងហើយ3ថ្ងៃក្រោយមកទ្រង់បានផ្ទុះចេញពីភ្នូរដោយបានឈ្នះសេចក្តីស្លាប់ព្រះយេស៊ូវដែលបានរស់ឡើងវិញបានដកដង្ហើមហើយសន្យាថាខ្ញុំនឹងដកដង្ហើមជាមួយអ្នកហើយផ្ដល់ជីវិតឲ្យអ្នកឥឡូវនេះអ្នកកំពុងកាន់ភួយមួយនៅក្នុងដៃរបស់អ្នកតើអ្នកនឹងជ្រលក់វាទៅក្នុងទឹកឬនឹងដាក់វាចុះព្រះយេស៊ូវបានទទួលបន្ទុកនោះជំនួសអ្នករួចហើយទ្រង់អញ្ជើញថាខ្ញុំបានលះបង់ដង្ហើមរបស់ខ្ញុំសម្រាប់អ្នកឥឡូវនេះដកដង្ហើមឲ្យបានជ្រៅជាមួយខ្ញុំហើយរស់នៅជាមួយនឹងព្រះយេស៊ូវដែលបានរស់ឡើងវិញរាល់ព្រឹកដែលអ្នកភ្ញាក់ដង្ហើមនៃជីវិតបានហូរហៀរតាមរយៈការរួបរวมជាមួយទ្រង់នៅក្នុងសេរីភាពនៃការអភ័យទោសអ្នកអាចរស់នៅក្នុងជីវិតពិតតើអ្នកនឹងឆ្លើយតបទៅនឹងការអញ្ជើញនោះនៅថ្ងៃនេះទេនៅពេលដែលអ្នកសឹកថាព្រះយេស៊ូវអត់ទោសសូម្បីតែរលកនៃការជ្រើសរើសខុសរបស់ទូបង្គំសូមដកដង្ហើមនៃការរស់ឡើងវិញចូលក្នុងទូបង្គំផងសូម្បីតែនៅក្នុងកលៈទេសៈថប់ដង្ហើមក៏ដោយព្រះយេស៊ូវអនុញ្ញាតឲ្យអ្នកស្រូបយកដង្ហើមនៃជីវិតខ្ញុំសង្ឃឹមថាអ្នកនឹងដកដង្ហើមនៃជីវិតជាមួយព្រះយេស៊ូវនៅថ្ងៃនេះហើយបោះជំហានទៅមុខដោយកម្លាំង